ចូលមកដល់រាជព្រះបាទធម្មរាជាអង្គមនៅក្នុងរាជព្រះបាទធម្មរាជាអង្គមចន្លោះឆ្នាំ1747ព្រះអង្គបានឡើងគ្រងរាជសម្បត្តិបន្ទាប់ពីព្រះជបិតារបស់ព្រះអង្គគឺព្រះបាទធម្មរាជាទី2ចូលសវណ្ណទីវង្គតព្រះបាទធម្មរាជាអង្គមនេះគឺជាបុត្រដ៏កំសត់របស់ព្រះបាទធម្មរាជាទី2ដែលទាំងបិតាទាំងបុត្របានភៀសប្រកាយទៅគង់នៅស្រុកសៀមគឺមានភៀសកំសត់កម្រមែនទែនជាមួយនឹងគ្នាអញ្ចឹងពេលដែលបិតាចូលទីវង្គតតបុត្រឡើងក្រុងរាជជំនួសតែអកុសលព្រះបាទធម្មរាជាអង្គមនេះសោយរាជបានតែមួយឆ្នាំគត់ព្រះអនុជរបស់ព្រះអង្គព្រះនាមអង្គអ៊ីងបានធ្វើគត់បានសម្រេចព្រះបាទអង្គអ៊ីងក៏ជាព្រះរាជបុត្ររបស់ព្រះបាទធម្មរាជាទី2ដែរតប៉ុន្តែម្ដាយទីតីដែលមានព្រះមាតារបស់ព្រះអង្គគឺជាជនជាតិសៀមក្នុងអំឡុងពេលដែលព្រះបាទអង្គអ៊ីងបានធ្វើគត់ព្រះធម្មរាជាអង្គមចូលទីវង្គតក្នុងពេលនោះឯងព្រះបាទអង្គអ៊ីងមានសេចក្តីពងប្រាថ្នាចង់ឡើងសោយរាជសម្បត្តិក៏ប៉ុន្តែព្រះរាជវង្សនាម៉ឺនសពមុខមន្ត្រីគឺបដិសេធមិនទទួលយកព្រះអង្គមិនអនុញ្ញាតឲ្យព្រះអង្គឡើងគ្រងរាជសម្បត្តិឡើយក៏មួមតិគ្នាលើករាជសម្បត្តិវាយព្រះបាទអង្គទាំងទី2ដែលព្រះបាទអង្គទាំងទី2មានប្រជជន56ព្រះវស្សាដែលព្រះអង្គធ្លាប់ជាអតីតព្រះឧបយោរាជ10ឆ្នាំរួចមកហើយ